ซอประปีอย่างกู้จองจำสระหลังคลังตุกก็คลังได้สระหลังนะก็สอบคลังนะได้สระหลังโซนเพริ่อยเสกใดตุกก็โซนเพริ่อยได้เมื่อในท่าเมื่อเสกใดตุกตัวแต่สองสระหลังอย่าไว้มันสมานังสระหลังครูนไอซอรูปกายมันสมานังซอจัดสระหลังอย่าไว้ก็ได้เตรียมจัดสำหรับใบตุกขีมุนเนี่ยเตรียมจัดตัวตัวโยกกาปิดกรุบแบบจางเตียงอ่อนเตียงอักระเตียงอ่อประสันบานเนี่ยมันบานเตรียมจัดตุกขีมุนนุเตเนี่ยนังขอจัดคลังอุปพอดสมปียางกู้จองจังที่มวยสมใจลอยเก้คอมพลีทสองเก้เวงพองอันนัดตัดจัดเก้ดาวสระหลังรอบอ่านยืดดาวตุกจัดยืดដែលជឿជាក់លើយើងគេឲ្យយើងខ្ចីមកពីគេគិតថាយើងជាមនុស្សល្អហេតុដូចនេះសូមកុំធ្វើឲ្យគេរៀងចាល់អីហើយសូមកុំធ្វើឲ្យគេអស់ជំនឿចិត្តលើយើងអីអ្នកខ្ចីលុយអាចធ្វើជាផ្លិចចំណាយឯអ្នកដែលត្រូវបានគេខ្ចីលុយតែងតែចងចាំជានិច្ចសូមចងចាំថាអ្នកអាចផ្លិចមិនសងលុយគេក្នុងជាតិនេះបានតែកម្មអាក្រក់របស់អ្នកនឹងហុចផលឲ្យអ្នកត្រូវតែសងគេវិញក្នុងជាតិណាមួយជាក់ជាមិនខាននេះគឺជារឿងពិតមិនអាចប្រកែកបានសូមបញ្ជាក់ផងដែរថាបើខ្ចីលុយខ្មែរសងលុយខ្មែរខ្ចីលុយដុល្លារសងលុយដុល្លារខ្ចីមាសត្រូវតែសងមាសខ្ចីពេជ្រត្រូវសងពេជ្រខ្ចីដីត្រូវសងដីកុំភ្លេចថាពេលដែលយើងខ្ចីគេដំបូងយើងអង្គរគេយើងមានសន្យាជាលេខលាក់អសរក្តីឬក៏សន្យាដោយផ្ទាល់មាត់ក្តីមានសាក់សីក្តីមិនមានសាក់សីក្តីមានអ្នកតេអ្នកដតេដឹងលឺក្តីមិនមានអ្នកដតេដឹងលឺច្រើនក្តីតែយើងខ្លួនឯងជាមួយនឹងដៃគូដែលយើងត្រូវបានគេខ្ចីលុយរវាងភាគគូភាគីទាំងពីរមានន័យថាភាគីកនិងភាគីខដឹងច្បាស់ស្គាល់ពីគ្នាច្បាស់អាចដឹងពីគ្នាទៅវិញទៅមកបានហេតុដូចនេះយើងត្រូវនឹកឃើញទឹកចិត្តកាលដែលយើងសុំខ្ចីគេអង្គរឲ្យគេជួយពេលដែលគេជួយយើងយើងបែរទៅជាកិច្ចវេះមិនសងឬក៏រហូតដល់អ្នកខ្លះមិនសងក៏មានដែរអ្នកខ្លះទៅមុននឹងសងនឹងគឺពិបាកមែនតែនតឹងដូចអស់ឫស្រីបញ្ច្រាស់ចុងអញ្ចឹងទៅខ្ចីគេវិញគេឲ្យនិយាយពីស្រួលតែដល់ពេលសងគេវិញនិយាយពីលំបាកមែនតែនអញ្ចឹងយើងត្រូវគិតដល់ចំណុចហ្នឹងមិនមែនជាការលើកឡើងដើម្បីស្ដីបន្ទោសទេតែសូមយល់ដល់ទឹកចិត្តថាបើគេឲ្យយើងខ្ចីលុយទឹកចិត្តរបស់គេគឺមានន័យថាគេក៏ជាញាតិរបស់យើងដែរគេស្រឡាញ់ជឿជាក់យើងហាក់ដូច្នេះយើងត្រូវតែសងគេវិញឲ្យអស់កុំគេចវេះណាបើថាខ្ចីគេ5000ដុល្លារត្រូវសងគេ5000ដុល្លារកុំខ្ចី5000ដុល្លារសងម្ដង50ម្ដង100ម្ដង200អត់ល្អទេបើខ្ចី200ដុល្លារត្រូវតែសន្សំលុយសងឲ្យគេគ្រប់200ដុល្លារនឹងគ្រាន់តែលើកឡើងដើម្បីអាណិតដល់ទឹកចិត្តដល់បុគ្គលដែលត្រូវបានឲ្យលុយដល់អ្នកដតីខ្ចីហើយអ្នកដែលត្រូវបានគេឲ្យលុយខ្ចីក៏ត្រូវតែនឹកឃើញនៅចំណុចល្អរបស់គេផងនេះគឺសុំណាទី1សុំទី2សុំខ្ចីលុយគេដំបូងដូចស្មារតីលើកឡើងចឹងនិយាយពីស្រួលមែនតែនគេឲ្យខ្ចីក៏ស្រួលដែរតែដល់ពេលសងលុយគេវិញពិបាកដូចជាអស់ឫស្សីបាញ់ច្រាស់ចុងយ៉ាងអីចឹងសូមអរព្រគុណនិងសូមអរគុណ